សម្មាសម្ពុទ្ធស្ស នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្ស នមោតស្សៈភគវតោ អរហតោសម្មា សម្ពុទ្ធស្ស សូមនមស្ការចំពោះព្រះពុទ្ធជាម្ចាស់អង្គនោះ ព្រះអង្គឆ្ងាយចាកកិលេសហើយត្រាស់ដឹងនៅព្រះធម៌ដ៏ប្រពៃដោយព្រះអង្គឯង ទ្រង់ចែកធម៌ដល់សន្តាទាំងឡាយ គណៈអញ្ចឹងយើងតទៅទៀតចូលមេរៀនយើង សារិចេតនានោះ ចេតយិតលក្ខណៈ មានលក្ខណៈដាស់តឿន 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 ឬក៏យើងមួយទៀតយើងថាមានលក្ខណៈជាយាមណា ចេះដាស់តឿនណា មានលក្ខណៈដាស់តឿន ចេថៈអាសោតចនេអ្នកគឺអ្នកសិក្សាក៏បីសេសោតចនេអ្នកគឺអ្នកសិក្សាដដ្ឋបាំងក៏បីឃើញ ឬក៏ថាក៏បីយល់ ក៏បីចាំទុក ខ្ញុំបាននេះនេះ បើយើងមើលទៅលេខក្នុង ដូចយកទាំងអស់ណាកូនចឹងណា ទាំងអស់ហ្មងណា សោតចនេអ្នកគឺអ្នកសិក្សាដដ្ឋបាំងក៏បីចាំទុក សាលៈណាសកិច្ចៈបរកិច្ចៈសាធិកាតិថាដូច្នេះមកបានហើយ បានហោហែមក តែក្នុងទីនេះលោកប្រែតែប៉ុណ្ណេះកូនចា ក្នុងទីនេះណា តែយើងមើលសារឲ្យនឹងរដ្ឋបាលខុស រដ្ឋបាលខុសគ្នាណា ខុសលឹងគ្នាណាណា តែខណៈប្រែពីគ្រូមក លោកយកលេខក្នុងត្រឹមតែខាងនេះវិញ ខុសលឹងគ្នា តែអញ្ចឹងយើងប្រែអញ្ចឹងទេហើយ បានសកិច្ចៈបរកិច្ចៈសាធិកា ជាសភាវៈ ជាសភាវធម៌ដែលញ៉ាំងកិច្ចរបស់ខ្លួននិងកិច្ចរបស់អ្នកដទៃឲ្យសម្រេច ជាសភាវធម៌ញ៉ាំងកិច្ចរបស់ខ្លួនកិច្ចរបស់អ្នកដទៃឲ្យសម្រេច ដោយសារតែចេតនានិងរដ្ឋបាលអត់ត្រូវគ្នាលឹង ជាសភាវធម៌ដែលញ៉ាំងកិច្ចរបស់ខ្លួននិងកិច្ចរបស់អ្នកដទៃឲ្យសម្រេច ចេថសិសៈមហាវតកិអានយោវិយៈ ដូចជារីជនទាំងឡាយមានសិស្សច្បងនិងអឺជាងឈើជាធំ ដូចជារីជនទាំងឡាយមានសិស្សច្បងនិងមេជាងឈើណា មេជាងឈើជាដើម មេជាងឈើជាដើម ឯកង្កតាវិតកវិចារៈពីទីណាំងណា សរូបវិභាវនាងហេត្វា សរូបវិභាវនាងរីការបង្ហាញយ៉ាងច្បាស់នៅសរុប រីការបង្ហាញយ៉ាងច្បាស់នៅសរុប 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 ឯកកតាវិតកវិចារៈពីទីណាងនៃឯកកតាវិតកវិចារៈបេតិទាំងឡាយ អាកតាំងអេវៈមកហើយមែនពិត ហេតុថាក្នុងខាងក្រោម ក្នុងខាងក្រោមទីនេះមានន័យថាម៉េច មកក្នុងខាងក្រោមមកម៉េច? គឺមានន័យថាបានពោលរួចមកហើយណាលំពោះក្នុងទីណាក្នុងឈានចិត្តណានេះអង្គឈានហ្នឹងមែនទេអញ្ចឹងកិច្ចនៃការនិយាយទៀតមិនមានទេចឹងលោកត្រូវរំលងជីវន្តិតេនសមយុតធម្មាតិជីវិតាំងសមយុតធម្មារិសមយុតធម៌ទាំងឡាយរិធម៌ដែលប្រកបរិសមយុតធម៌ទាំងឡាយរិសមយុតធម៌ទាំងឡាយជីវន្តិរស់នៅតេនដោយសភាវធម៌នោះអ៊ីតិប្រហរិឆ្នោតាំងរិសភាវធម៌នោះជីវិតាំងឈ្មោះជីវិតតាំងរិសភាវធម៌នោះជីវិតាំងឈ្មោះជីវិតតាំងអេវ៉ារាជីវិតនោះឯងជីវិតិនជីឥន្ទ្រិយ៉ាងជាឥន្ទ្រីឥន្ទ្រិយ៉ាងជាឥន្ទ្រីអធិបច្ចយោអធិបច្ចយោហ្គេណាអធិបច្ចៈណាអធិបច្ចៈយោហ្គេណាព្រោះការប្រកបដោយភាពជាធំព្រោះការប្រកបដោយភាពជាធំព្រោះការប្រកបដោយភាពជាធំសហយាតានុបាលនេក្នុងការរក្សានៅសហជាតិធម៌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 អ៊ីតិតាស្មាជីវតិន្ទ្រិយ៉ាងឈ្មោះជីវតិន្ទ្រិយ៉ាងតាំងរីជីវតិន្ទ្រីនោះអនុបាលនៈលក្ខណៈមានលក្ខណៈរក្សាឧបលាឌិអនុបាលនកាំងអនុបាលកាំងឧដកាំងវិយៈដោយរីទឹករក្សានៅការជលជាតិមានឱការបលជាដើមដូចជារីទឹករក្សានៅជលជាតិមានផ្កាបលជាដើមចលៈចលៈជាតិជាតៈណាអញ្ចឹងគឺជីវិតហ្នឹងបែរតែជាហេតុរស់នៅសម្យុទ្ធធម៌ជាហេតុរស់នៅនៃសម្យុទ្ធធម៌ហើយជីវិតហ្នឹងជាឥន្ទ្រីព្រោះការប្រកបដោយភាពជាធំក្នុងការរក្សានៅសហជាតិធម៌វាជាធំក្នុងការរក្សានៅសហជាតិធម៌ដែលកាក់រួមគ្នាណាណាឧបមាដូចទឹកយ៉ាងឯងដែលទៅរក្សានៅការបលមានការបលជាដើមប្រសិនបើអត់មានទឹកទេអបលការឈូកទេវាមិនអាចរស់នៅបានទេអញ្ចឹងយ៉ាងណាមិញជីវិតិន្ទ្រីក៏ដូចគ្នាដែរណាករណੰការោករណੰរីការធ្វើនៅអារម្មណ៍ការោឈ្មោះការៈមនស្មិញការោរីការធ្វើនៅអារម្មណ៍ក្នុងចិត្តមនសិការោឈ្មោះមនសិការោសូរីមនសិការៈនោះណាករណੰរីការធ្វើនៅអារម្មណ៍ការោឈ្មោះការៈណាវាធ្វើនៅអារម្មណ៍ណាបើអញ្ចឹងយើងតានៅរីការធ្វើទៅ តែបើយើងដាក់ឲ្យចំយើងដាក់ការធ្វើនៅអារម្មណ៍ណាព្រោះមិនធ្វើនៅការងារណាណាសូរីមនសិការៈនោះចេតសោអារមណេសមនាហារៈលក្ខណោមានលក្ខណៈនាំមកយ៉ាងល្អនៅចិត្តក្នុងអារម្មណ៍មានលក្ខណៈនាំមកយ៉ាងល្អនៅចិត្តក្នុងអារម្មណ៍នេះយើងដឹងសភាវធម៌មួយៗនេះប្រែទៅក៏ល្មមយល់ចាប់បានហើយណាប្រែទៅក៏ល្មមយល់ចាប់បានហើយមានការនាំមកយ៉ាងល្អនៅចិត្តក្នុងអារម្មណ៍នាំនៅចិត្តនឹងឯងមកក្នុងអារម្មណ៍ឧទាហរណ៍ថាអារម្មណ៍គឺខ្យល់នឹងហើមចូលចេញហ្នឹងទៅក៏មនសិការៈទាញចិត្តមកយ៉ាងល្អក្នុងអារម្មណ៍តែឧទ្ធចៈវាមានកម្លាំងពេកវាទាញចិត្តត្រឡប់ទៅវិញមនសិការៈវាទាញចិត្តឡើងកាន់អារម្មណ៍ខ្យល់នឹងហើមចូលចេញណាដល់ពេលឧទ្ធចៈខ្លាំងពេកវាទាញចេញទៅវិញបើតុងមកទាញគ្នាដូចទាញខ្សែព្រ័ត្រចឹងឯងហិមែនពិតវិតករិវិតកៈវិតកវិចារធិមកនេះដូចជាមិនគួរមែនពិតទេនេះណាហិប្រែចេះវិញក៏ចាហិនឹងសំខាន់ណាស់ណាហិនឹងហិនឹងពោនៅសេចក្តីប្លែកហិនឹងពោនៅសេចក្តីប្លែកហិនឹងពោនៅសេចក្តីប្លែកនៃវិតកៈមិញបានដាក់ថ្មហ្នឹងមិញហ្នឹងហើយនៅណាឥឡូវអត់អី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 ចាំពីក្រោយកណាចេះតែភ្លេចរហូតតាំងពីសមិញហើយអត់ได้សាដឹងរឿងគ្នាហើយយកកុំសួរទៀតលោកគ្រូយកដាក់ណាកណាតទៀតណានឹងពោនៅសេចក្តីប្លែកនៃវិតកៈចេតនានិងមនសិការៈណែថេរៈភូមិលោករៀនតតគ្នាមកចឹងលោកយល់ណែនឹងពោនៅសេចក្តីប្លែកនៃវិតកៈចេតនានិងមនសិការៈហិនឹងឯងប្រែប៉ុណ្្នឹងឯងវត្ថារៈវត្ថារៈជោតកៈនិបាតហិសេចក្តីពឹស្ដាថាអញ្ចឹងណាពឹស្ដាពឹស្ដាណាប៉ុន្តែយើងមើលសេចក្តីដែរបានន័យថាលោកកំពុងតែបរិចអញ្ចឹងណាអញ្ចឹងមានន័យថាវានៅសង្ខេបណាវាខាងលើហ្នឹងវាសង្ខេបទៅយើងមិនអាចដឹងបានណាអញ្ចឹងលោកនិយាយពង្រីកឲ្យពឹស្ដាអញ្ចឹងក៏លោកប្រែថានឹងពោនៅសេចក្តីប្លែកអញ្ចឹងទៅនៅវិតកៈចេតនានិងមនសិការៈណាឃើញច្បាស់ប្រកបអីណាតេតថៈបខិបន្តោវិយហោតិណារូបជាសភាវៈហាក់ដូចជាដាក់បញ្ចូលជាសភាវៈហាក់ដូចដាក់បញ្ចូលនៅសហជាតិធម៌ទាំងនោះតេតថៈតេតថៈបខិបន្តោវិយហោតិហ្នឹងហៅថាឧបមាវិកតិកតាណាបខិបន្តោឧបមាវិកតិកតាមិនឧបមាលង្កថាអេហើយក៏មានឧបមាវិសេសនៈដែរឧបមាវិកតិកតាជាសភាវៈហាក់ដូចជាដាក់បញ្ចូលនៅសហជាតិធម៌ទាំងឡាយនោះក្នុងអារម្មណ៍នោះហាក់ដូចជាដាក់បញ្ចូលនៅសហជាតិធម៌ទាំងឡាយនោះ នៅសហជាតិធម៌ទាំងឡាយនោះនៅសហជាតិធម៌ទាំងឡាយនោះក្នុងអារម្មណ៍នោះភាវនីគ្មានថ្ងៃលហែថាស្រួលទេណាមិនបាច់ចាំសង្ឃឹមថាស្រួលទេតំពណាដូចតំពណានេះណាគឺបើអង្គត្រអង្គកាយរៀងធូរតឹងណាភាវនីគឺអត់ទេមកដឹងកាន់បិចត្រៀមខ្លួនទៅសេហ្មងភ្នែកពីរដៃពីរជើងពីរហ្នឹងកណារៀនឡើងឡើងលងខួរណាឡើងឡើងហឹងតិចមកកណារៀនផងបង្រៀនផងអញ្ចឹងវាយើងយករៀនតែម្យ៉ាងអញ្ចឹងមិនអីទេកណាប្រឡងចប់អស់ហើយអញ្ចឹងធូរបន្តិចណាកណាអញ្ចឹងទៅក៏យកជ័យហើយតែនៅកម្មដ្ឋានណាកម្មដ្ឋានមកជាន់ទៀតជោគជ័យមកជាន់ទៀតល្អណាអត់ហ៊ានថាមកវិញទេហើយក៏អត់ហ៊ានថាមិនមកវិញទេដោយសារកណាចង់មករៀនវិន័យអត្តកថាបន្តផងហើយជាអាចមកវិញได้ច្រើនដោយសារយើងមានភារៈត្រូវជួយបង្រៀនអត្តកថាវិន័យអញ្ចឹងណាកណាបើអត់មកយើងវាដាច់គ្រូមួយបាត់គ្រូមួយក៏អត់ល្អតែមកទៅយើងជួយបង្រៀនគ្នាអញ្ចឹងណានេះចង់ធ្វើកម្ពីដែរតែដោយសារយើងមកមានយកការងារបង្រៀនច្រើនតែឆ្នាំក្រោយតម្លាក់មកខ្លះឲ្យបង្រៀនប្រហែលជា2ម៉ោងបានក្នុងវត្តឆ្នាំនេះកណាក្នុងវត្តណាបង្រៀនបាន4ម៉ោងប្រហែល2ម៉ោងតាំងមើលអង្គត្រនិកាយហើយភាវិនីវិន័យ3ម៉ោងយក1ម៉ោងទៀត4ចឹងបង្រៀន4ម៉ោងចឹងឆ្នាំក្រោយអាចបង្រៀនញោម1ម៉ោងទៅហើយថ្នាក់វត្តយើងវិន័យ1ម៉ោងទៅ2ម៉ោងបើបង្រៀន2ម៉ោងសល់2ម៉ោងទៅនេះប៉ុន្តែពេលខ្លះសិស្សចង់ជួបរៀនវាយើងយ៉ាងដែរណាតែបើសិនជាមួយម្នាក់អាចបើខ្វះគ្រូអីកណាអាចបង្រៀននៅក្នុងវត្ត2ម៉ោងទៅក៏បានញោមម៉ោង3ធ្លាក់ម៉ោងចេញតែបើសិនជាសម្បូរគ្រូហើយកណាបង្រៀនតែវិន័យបានណាតែវិន័យទៅណាវិញអត់ដល់រពីមានទេណាណាយើងយុអត់ដល់កម្រិតមួយយុមធ្យមណាជំរិត2ហើយចឹងឆ្នាំក្រោយដល់កម្រិត2ណាអត់ដល់កម្រិត1ណានឹងប្រាំងប្រែងយើង3អង្គណាណាមែនទេណាអញ្ចឹងលេខ1លេខ2លេខ3វាជាប់តាមប៉ុណ្ណេះណាអញ្ចឹងហ៎អញ្ចឹងបាន4ណាគ្រូណាត់ដែរលោកសួរឲ្យខ្លៃខ្លះណាសំណួរដែលសួរល្អខ្លាំងគឺតែអត់អីតាមគ្រូថាគ្រូល្អល្អទាំងអស់ណាព្រោះសិតតែរៀនពុះពោះគាត់តែពេលខ្លះទៅគ្រូអាណិតយកគ្រូដាក់រៀនធូរខ្លះទៅតាំងខ្លះទៅណាយើងធូរពេកក៏មិនកើតតែយើងតទៀតណានេះនេះយកចាំច្រឡំពីគេយកខេមនេះហិហ្នឹងអារាមណេអភិនិរោបនសភាវតាព្រោះភាវៈជាសភាវធម៌ព្រោះភាវៈជាសភាវៈលើកឡើងព្រោះភាវៈជាសភាវៈលើកឡើងចំពោះព្រោះភាវៈជាសភាវៈលើកឡើងចំពោះព្រោះភាវៈជាសភាវៈលើកឡើងចំពោះនៅសហជាតិធម៌ទាំងឡាយនៅសហជាតិធម៌ទាំងឡាយព្រោះភាវៈជាសភាវៈលើកឡើងចំពោះនៅសហជាតិធម៌ទាំងឡាយក្នុងអារម្មណ៍ លើកឡើងចំពោះនៅសហជាតិធម៌ទាំងឡាយក្នុងអារម្មណ៍ចេតនាអូនៃផងនេះសហយាតធម្មានំអាហ្នឹងយើងរួមរូបពីហ្នឹងទៅដែរចាសហយាតធម្មានំអារាមណេអភិនិរោបនសភាវតាព្រោះភាវៈជាសភាវៈលើកឡើងនៅសហជាតិធម៌ទាំងឡាយក្នុងអារម្មណ៍នឹងវិតកៈណាចេតនារីចេតនាណានិយោចេនទីការដាស់តឿនតថៈតថៈការដាស់តឿនដាស់តឿននៅអ្វីមែនទេធម្មេពិសំបីនៅធម៌ទាំងឡាយធម្មេពិសំបីនៅធម៌ទាំងឡាយយថារុលហេដែលត្រូវវិតកៈលើកឡើងណាណាដែលត្រូវវិតកៈលើកឡើងណាណាដែលត្រូវវិតកៈលើកឡើងដែលត្រូវវិតកៈលើកឡើងណាណាអារមណង្កហនេនៈដោយការកាន់យកនៅអារម្មណ៍ដោយការកាន់យកនៅអារម្មណ៍ដោយការកាន់យកនៅអារម្មណ៍អត្តនាមួយអន្លើដោយខ្លួនដោយការកាន់យកនៅអារម្មណ៍អត្តនាមួយអន្លើដោយខ្លួនអត្តនាមួយលើដោយខ្លួនតថៈតថៈក្នុងអារម្មណ៍នោះនោះបកមកខាងដើមវិញណាក្នុងអារម្មណ៍នោះនោះក្នុងអារម្មណ៍ទាំងឡាយផងទៅក្នុងអារម្មណ៍ទាំងឡាយនោះនោះតថៈពហុជនៈតថបច្ច័យនេះបានតាំងពីវចនៈបលៈបលៈនាយកោវិយៈហោតិហាក់ដូចជាជាសភាវធម៌ហាក់ដូចជានាំនៅកម្លាំងនាំដល់កងពលទេចាំជប់ពលៈនាយកោហាក់ដូចជានាយកនៃកងពលនៃពលណានៃពលណាព្រោះចេតនាហ្នឹងវាដូចជាអ្នកនាំនៅពលមេតបហ្នឹងណាកណាមើលនេះបន្តិចមើលហាក់ដូចជានាយកនៃពលពលៈហាក់ដូចអ្នកនាំនៅអ្នកនាំនៅកងពលកងទ័ពអ្នកនៅកងទ័ពហៅអីគេហ្នឹងមេតបអីណាហាក់ដូចមេតបអញ្ចឹងក៏បានដែរជាសភាវៈហាក់ដូចជាមេតបមេតបមេតបនាំគេណាពេលលក្ខណៈទីនេះយើងមិនមែនប្រែកម្លាំងទេពេលលក្ខណៈនេះណាប្រែថាកងទ័ពមានវកហៈមួយលោកប្រាប់ណាមិនមែនកម្លាំងទេគឺទ័ពតបពលទាហានណាអញ្ចឹងបានយើងនិយាយថាពលទាហានណាមែនទេណាអញ្ចឹងពេលលក្ខណៈគឺទាហានណាយើងនិយាយតែពលទាហានហ្នឹងមិនទាហានមានកម្លាំងទេព្រោះទាហាននឹងតែមានកម្លាំងហើយអញ្ចឹងមានវកហៈមួយលោកប្រាប់ដែរយើងគួរតែមានវកហៈប្រាប់បញ្ជាក់ល្អគណៈរកមើលឲ្យកាលមុនមើលជួបកន្លែងហ្នឹងទៅនៅឃើញអូអញ្ចឹងនេះឯងអត់ដឹងយូរហើយស្មានតែលាក់ប្រែកម្លាំងហ្នឹងណាកម្លាំងទាំងអស់តាមពិតវាមានប្រែថាទាហានដែរអូច្រើនដល់នេះមើលកណាមើលនៅក្នុងនេះសិនលោកដូចកណាគិតអត់លោកថាបលនាយកោវិយាតិតាស្មិងតាស្មិងកាមេបលាំងនិយោចេនតោបលនាយកោវិយៈចេតនាទេតថៈនិយោចេនទីហោទីតិអត្ថោក្នុងទីនេះលោកយកដូចជាប្រកបនៅកម្លាំងក្នុងការងារវិញណា ណាតែហាក់ដូចជាអឺពលៈនិយកោពលៈនិយកៈដែលប្រកបនៅកម្លាំងក្នុងការងារនោះនោះអឺដូចជាអត់ប្រកបដែរហាក់ដូចជាមេទាហានដែលប្រកបនៅកម្លាំងក្នុងការងារនោះអ្នកនាំនៅកម្លាំងហ្នឹងវាអាចពាក្យសាធារណៈច្រើនដែរណាតែខ្ញុំកណាបើកមើលសិនកុំចាស់មើលពាក្យវចនានុក្រមខ្មែរយើងមានទេមើលអមគ្នាទេអត់យកមកទេមើលមើលពេលលៈមើលពេលលៈកណាមើលនេះក៏បានដែរបលណាយកោណាយើងយកមើលធាតុសង្គ្រោះមើលពលៈមើលពលៈធាតុនឹងជួយជួយគ្រូដែរល្អពលៈណាយកៈកណារៀនអីកណាច្រើនជួយគ្រូណាតាំងពីដើមមកនេះថាយើងសិស្សយើងឆ្លាតដែរគ្រូនេះនិយាយថាសម្រួមរវាងការពារប្រសង្កត់សង្កត់សង្កិនមានកម្លាំងបានអាចមានសមត្ថភាពឲ្យបត់ធំចឹងដល់កងទ័ពសេនាកងទាហានកម្លាំងពលអីអូមានមានកងទ័ពនេះនៅកនេះនេះកនេះណាណាណាចឹងពលៈហ្នឹងចុះនៅក្នុងអាចច្រើនណាស់នេះសម្រួមរវាងការពារក្រសង្កត់សង្កត់សង្កិនមានកម្លាំងខ្លាំងអាចសមត្ថភាពធ្វើឲ្យធាត់ធំបលាំងគឺកងទ័ពដែរណាអាសេនាអញ្ចឹងពលៈហ្នឹងកងទ័ពដែរណាកងទ័ពសេនាកងទាហានត្រូវហើយអញ្ចឹងហើយដូចជាអ្នកនាំនៅទាហានណាណាយើងអាចថានាំនៅទាហានមានមេទាហានណាណាមេទាហានណាត្រូវអញ្ចឹងតែធម្មតាវាប្រកាសផងមេទាហានណាមេទាហាននាំគេចូលទៅច្បាំងបើអត់មានមេទាហានទេចាញ់គេតែណាទោះបីឲ្យកងតបខ្លាំងតែអត់មានអ្នកណាអ្នកនាំហ្នឹងណាហើយគេស្រាប់តែមេមួយកូនចៅចាញ់ហើយហ្នឹងអញ្ចឹងហ្មងការចូលសង្គ្រាមគឺអញ្ចឹងគ្រូគេថាបើសិនជាកងទ័ពហ្នឹងកងទ័ពស្អីហាក់តែមេដឹកនាំមេជាហ្នឹងគេខ្លាចទេគេខ្លាចតែមេដឹកនាំណាជាមេដឹកនាំស្អីហាក់តែមេកងទ័ពជាណាបើមេតបខ្លាំងគឺខ្លាំងហើយអញ្ចឹងតទៀតណាបាស់ហើយទៅដល់ណាបាត់អីមិញ54ណាណាមនសិការោរិមនសិការៈមនសិការោរិមនសិការៈរូបមកអាយានិយានំមនសិកាអាយានិយានំប្រយោជនៈប្រយោជនកៈសារធិវិយៈហោតិយើងយកហោតិមកក៏បានជាសភាវធម៌ហាក់ដូចជាជាសភាវៈហាក់ដូចជាសារថីជាសភាវៈហាក់ដូចជាសារថីអ្នកប្រកបអ្នកប្រកបជាសភាវៈហាក់ដូចជាសារថីអ្នកប្រកបឲ្យត្រង់នៅសេះអាជាណីអ្នកប្រកបឲ្យត្រង់នៅសេះអាជាណីអ្នកប្រកបឲ្យត្រង់នៅសេះអាជាណីបើយោចនៈតព្រោះភាវៈជាសភាវៈប្រកបព្រោះភាវៈជាសភាវៈប្រកបព្រោះភាវៈជាសភាវៈប្រកបអារម្មណាភិមុខੰឆ្ពោះទៅកាន់អារម្មណ៍ តេអត្តន័យ លោកប្រែមកអញ្ចឹងណាតែអត់ន័យវិញណាឥឡូវយើងពិចារណារកមើលយើងអាចយកមានន័យបានទេបើសិនជាយកមានន័យយើងយើងយកអីអញ្ចឹងណាលើជួយរកគ្នាអឺបើសិនជាលើកលើកអីបើសិនជាថាឆ្ពោះមុខទៅបើអីទេសេសនាឲ្យមនសិការរមិនតសូបើសិនជាយើងទេនឹងឲ្យមានន័យហ្នឹងណាប្រែមកអត់ន័យណាគេតពីគ្រូមកតែកូនចាស់គិតមើលមានន័យអត់បើយើងមានន័យយើងត្រូវដាក់អីរៀនមកគ្រូមកអត់មានទេណាកណាប្រែមកនេះតែបើយើងចង់យកឲ្យមានន័យមើលក្នុងទីនេះអឺកន្តបៈមង្កាភិមុខខបយោជកោសារធិវិយៈហោហើយមកអត់អត់ឃើញបញ្ចោឲ្យដែរដីកាមិនចុះសាអញ្ចឹងយើងបើចង់ប្រែព្រោះកិរិយាញ៉ាំងសម្យុទ្ធធម៌ទាំងឡាយនោះឲ្យប្រកបឆ្ពោះមុខទៅកាន់អារម្មណ៍បើសិនយើងចង់ឲ្យមានន័យណាតែហ្នឹងយើងបញ្ចូលសម្យុទ្ធធម៌មេណាព្រោះកិរិយាញ៉ាំងសម្យុទ្ធធម៌ទាំងឡាយនោះឲ្យប្រកបឆ្ពោះមុខទៅកាន់អារម្មណ៍អាចយកបានណាយកមានន័យបានដែរបើសិនយើងចង់យកណាណាពីព្រោះមនសិការៈវាដូចជាអីវានសិការៈដូចជានិសារថីដូចជានិសារថីប្រកបឲ្យត្រង់នៅសេះអជាណ័យប្រកបអីគេគឺប្រកបនៅសេះអជាណ័យឲ្យដើរត្រង់ណាប្រកបជាអ្នកប្រកបឲ្យត្រង់នៅសេះអជាណ័យតែយើងពិបាកស្ដាប់ណាជាអ្នកប្រកបឲ្យត្រង់នៅសេះអជាណ័យគឺមានន័យថាប្រកបសេះអជាណ័យឲ្យត្រង់ណាអញ្ចឹងណាណាបើយើងប្រែថាជាសភាវៈធម៌ហាក់ដូចជាសារថីអ្នកប្រកបឲ្យត្រង់នៅសេះជាន័យអញ្ចឹងវ៉ាក់ស្ដាប់បើយើងដូរមកអញ្ចេះល្អដែរជាអ្នកប្រកបនៅសេះជាន័យឲ្យត្រង់ព្រោះអីព្រោះភាវៈបើសិនជាយើងនេះយើងហៅថាភាវៈលោបៈប្រយោជនៈតោហ្នឹងព្រោះភាវៈនៃមនសិការៈនោះជាធម៌ញ៉ាំងសម្យុទ្ធធម៌ទាំងឡាយឲ្យប្រកបឆ្ពោះមុខទៅកាន់អារម្មណ៍ឃើញទេឃើញប្រែបានទេប្រែបានណាប្រយោជនៈតហ្នឹងគឺយើងប្រែដោយភាវៈលោបៈដោយសារតែបទប្រធានគឺមនសិការោមែនទេបកតិកតាណាគឺបទប្រធានមនសិការោដូច្នេះសម្លឹងប្រយោជនៈតអ្នកប្រកបហ្នឹងគឺសម្លឹងទៅដល់មនសិការៈវិញដល់ពេលតួអ្នកប្រកបសម្លឹងដល់មនសិការៈគឺត្រូវដាក់លោភាវៈលោបៈហើយយល់ទេកូនចាអញ្ចឹងព្រោះភាវៈនៃមនសិការៈនោះជាធម៌ញ៉ាំងសម្យុទ្ធធម៌ទាំងឡាយនោះញ៉ាំងសម្យុទ្ធធម៌ទាំងឡាយដែលបានលើកឡើងហើយនេះណាណាញ៉ាំងសម្យុទ្ធធម៌ទាំងឡាយដែលកាក់រួចជាមួយខ្លួននឹងឯងឲ្យប្រកបឆ្ពោះមុខទៅកាន់អារម្មណ៍យល់ទេកញ្ញាយល់ទេណាល្អតែអញ្ចឹងយើងដាក់ន័យមួយទៀតណាអាបន្តិចទីមួយយើងថាអត់ន័យហ៎មួយទៀតយើងថាឬញ៉ាំងសម្យុទ្ធធម៌ឬញ៉ាំងសម្យុទ្ធធម៌ខ្ញុំប្រាប់បានពីរន័យវាលោបៈវាជួបជាមួយនឹងសត្វមានមនសិការៈណាសត្វដែលប្រកបដោយតោបច្ច័យវាជាលោបៈ តោបច្ច័យបើយើងប្រែថាអត់មានព្រះភាវៈលោបៈទេប្រយោជនៈតោព្រោះការប្រកបអញ្ចឹងយើងអត់ឃើញតួកតាទេតាអ្នកណាអ្នកកតានៃការប្រកបមនសិការៈដដែលណាមិនអញ្ចឹងពីព្រោះកតាអ្នកធ្វើគឺមនសិការៈអញ្ចឹងប្រយោជនៈតហ្នឹងវាជាប្រយោជនៈវាជាតួកិរិយាដំណើរវាជាកិរិយាថាប្រកបប្រកបមែនទេអញ្ចឹងវាត្រូវតែមានអ្នកប្រកបហើយស្អីគេអ្នកប្រកបបានដល់មនសិការៈអញ្ចឹងតួស័ព្ទហ្នឹងសម្លឹងនៅមនសិការៈវិញដដែលទេកាលណាសម្លឹងនៅមនសិការៈវិញដដែលគឺយើងត្រូវប្រែឲ្យមានភាវៈលោបៈយល់ទេហ្នឹងចាប់ឲ្យបានណាចាប់ពាក្យកណាបានណាព្រោះភាវៈនៃមនសិការៈនោះជាធម៌ឲ្យញ៉ាំង សម្យោធម៌ទាំងឡាយនោះឲ្យប្រកបវាតួអ្នកប្រកបខ្លួនឯងដដែលទេណាតែដោយសារសម្លឹងយកខ្លួនតែមួយអញ្ចឹងយើងមិនដាក់ន័យក៏បានដែរយើងថាព្រោះភាវៈជាធម៌ប្រញ៉ាំងសម្យោធម៌ឲ្យប្រកបយល់ទេដោយសារខ្លួនតែមួយណាដូចជាព្រះសម្មាសម្ពុទ្ធទ្រង់ដល់នៅភាពជាសព្វញ្ញូបុទ្ធោសព្វញ្ញុសព្វញ្ញងទៅបុទ្ធោសព្វញ្ញងអបត្តោបុទ្ធោសព្វញ្ញុតញ្ញាណังអត់តាចេះទេថាបុទ្ធោសព្វញ្ញងបត្តោបុទ្ធោរីព្រះពុទ្ធបត្តោទ្រង់ដល់ហើយសព្វញ្ញងនៅភាពជាព្រះសព្វញ្ញូអញ្ចឹងណាអញ្ចឹងឃើញដែរឃើញសព្វញ្ញូហ្នឹងក៏សម្លឹងយកបុទ្ធោដដែលទេអញ្ចឹងត្រូវមានភាវៈលោបៈមកសំបីបល័យក៏ដាក់ថាបុទ្ធោសព្វញ្ញងបត្តោបើយើងមិនដាក់ភាវៈលោបៈទេយើងថាបុទ្ធោរីប្រពុតបត្តោដល់ហើយសព្វញ្ញងនៅសព្វញ្ញូអញ្ចឹងវាទៅជាខ្លួនឯងដដែលអញ្ចឹងណាអញ្ចឹងយើងត្រូវដាក់ភាវៈប្រពុតដល់ហើយនៅភាពជាសព្វញ្ញូឃើញព្រោះដែរណាសម្លឹងយកខ្លួនឯងណាបានប្រពុតត្រង់ដល់ហើយនៅភាវៈនៃព្រះអង្គជាសព្វញ្ញូអញ្ចឹងណាបានដូចគ្នាយកសេចក្តីហ្នឹងបានល្អណាស់ចាប់ណាណាចាប់ឲ្យបានសិណាឥឡូវយល់នៅយល់ទេណាកណ្ដឹងឯរឿយៗនៅអង្គតនិកាយសម្បូរណាកណ្ណាក៏មិនតាន់ចេះដែរហ្នឹងរៀនយកពីគ្រូពុទ្ធអង្គរៈកន្លែងហ្នឹងលោកប្រាប់មកកណ្ណាក៏ចាប់បានអូអញ្ចឹងតាសម្លឹងយកតែមួយណាមានន័យថាតួប្រធានហើយនឹងតួភាស័ព្ទហ្នឹងសម្លឹងដល់បុគ្គលតែមួយទេដោយការប្រកបហ្នឹងណាគឺសម្លឹងយកមនសិការៈហ្នឹងអញ្ចឹងក៏ត្រូវមានភាវៈលោបៈហើយសម្បូរទៀតភាវៈលោបៈសម្បូរណាហើយបើយើងអត់ដាក់ភាវៈលោបៈមកទៀតអត់បរុះទេណាអញ្ចឹងដូចជាបុទ្ធោសព្វញ្ញងបតោប្រពុតដល់នៅសព្វញ្ញូមិនចឹងសព្វញ្ញូជាបុគ្គលហ៎សព្វញ្ញូជាបុគ្គលដែរមិនមែនជាតួកិរិយាណាសព្វញ្ញូប្រែថាអ្នកដឹងធម៌សពគ្រប់អញ្ចឹងប្រពុតត្រង់ដល់នៅអ្នកដឹងសពគ្រប់ឃើញប្របាក់ស្ដាប់ទេប្រពុតត្រង់ដល់នៅអ្នកដឹងសពគ្រប់អញ្ចឹងប្របាក់ប្រពុតត្រង់ដល់នៅភាពជាសព្វញ្ញូអញ្ចឹងណាប្រពុតត្រង់ដល់នៅភាពជាអ្នកដឹងទាំងអស់ណាដឹងធម៌ទាំងអស់ចាប់បានទេណាយើងឃឹមណាខណៈអញ្ចឹងធម៌ទៅទៀតអិតិអយៈមេទេសាំងវិសេសោអយ៉ាងរីអិតិអយ៉ាងរីនេះមិនញញៃច្រើនទេអិតិអយ៉ាងរីនេះវិសេសោជាសេចក្តីប្លែកគ្នាអេទេសាំងនៃវិតកៈចេតនានិងមនសិការៈទាំងឡាយនោះកណាយើងប្រែប៉ុណ្ណឹងចុះថ្ងៃនេះអីកណានៃវិតកៈចេតនានិងមនសិការៈទាំងឡាយនោះលោកគឹមចង់ចុះសាប់ដែលយូរអត់បានចុះមិញអ្នកគ្រូសួរថយរៀងជ្រៅទេនេះអ្នកគ្រូនេះប្រមសង្ហែងណាមកគាត់ចេះជ្រៅណៃណោះមនុស្សចេះច្រើនសួរថយជ្រៅអញ្ចឹងមនុស្សចេះតិចសួរថយនេះអត់មានអីពាក្យអីសួរចឹងបានជោគចាទៅសំដែងថយញញោមឆ្ងល់ឲ្យថយសួរលោកណាលំចាដូចអត់ចេះឆ្ងល់នឹងឆ្ងល់អីហ៎អ៊ីដាងមេបញ្ញាងអាសវាខយាវហាងហោតុអ៊ីដាងមេបញ្ញាងនិបានាសាបច្ចយោហោតុ